Chẳng đăng á tha khang digital marketing គេធ្វើឲ្យខ្លះពេលមាន event ម្ដងចឹងដឹងតោះមកមើលវីដេអូពេញទាំងអស់គ្នាសួស្តីអ្នកនរគ្នាខ្ញុំលី welcome back to my new vlog នេះគឺខ្ញុំនាំអ្នកនរគ្នាមកមើលជីវិតខ្ញុំពេញមួយថ្ងៃថាតើពេលយើងមាន event ម្ដងយើងត្រូវធ្វើឲ្យខ្លះទីតាំងដែលយើងត្រូវធ្វើ event ថ្ងៃនេះគឺនៅ NIE អ្នកនរគ្នានៅវិទ្យាស្ថានជាតិអប់រំយើងហើយកម្មវិធីនេះគឺ special មែនទែនសម្រាប់សិស្សដែលគាត់ទៅតែរៀនចប់ថ្នាក់2ហើយគាត់ទទួលបាននីតិល្អគឺជាវិធីបកគោរង្វាន់លើកទឹកចិត្តមួយសម្រាប់សិស្សានុសិស្សដែលគាត់ជាប់លំដាប់បន្ទុកខ្ពស់ហើយនឹងជាអតិថិជនរបស់ក្មេងឆ្លាតយើង special សម្រាប់បងប្អូនមែនប៉ុន្តែខ្ញុំជាអ្នកធ្វើការនិងជាអ្នក run event នេះគឺហត់ខ្លាំងណាស់អ្នកនរគ្នាឃើញស្រួលឃើញដើរឃើញអីចឹងឯងប៉ុន្តែ behind the scene ហ្នឹងគឺអស់តហ្មងបែកញើសជោគចាពេលមាន event ម្ដងគឺ team marketing ទាំងមូលហ្នឹងគឺយើងត្រូវតាមក set up ទីតាំង set up ភ្លើង set up ប្លង់ថតព្រោះដោយសារយើងពេលមានកម្មវិធីគឺយើងត្រូវមាន live stream ដែរអញ្ចឹងយើងត្រូវតែ make sure ថាទាំងអស់ហ្នឹងយើងត្រូវតែ complete សម្បីតែកៅអីរៀបចំហ្នឹងក៏យើងត្រូវមានផ្នែកមួយដែរអ្នកគ្នាបន្ទាប់ពី check up ទាំងអស់ហ្នឹងហើយយើងក៏មករកអីញ៉ាំហើយ event នេះគឺ start តាំងពីម៉ោង 7 កន្លះអ្នកគ្នាតែរសារម៉ោង 7 កន្លះគឺយើងនាំសិស្សានុសិស្សនិងអាណាព្យាបាលគាត់អញ្ជើញទៅសារមន្ទីរសសរមុនសិនបន្ទាប់ពីបញ្ចប់ទស្សនកិច្ចហ្នឹងហើយទើបគាត់វិលត្រឡប់មក NIE នេះផ្ទាល់បន្ទាប់ពីញ៉ាំអីហើយខ្ញុំក៏មកដូរសម្លៀកបំពាក់វិញហើយថ្ងៃនេះត្រូវស្លៀកហូលផាមួងជាមួយនឹងបិជើងកែងហើយថ្ងៃនេះគឺជាលើកទី1ដែលខ្ញុំពាក់ហូលផាមួងជាមួយនឹងបិជើងកែងធ្លាប់តែរាល់ដងនៅ office គឺពាក់បិជើងរៀបទេហើយសាកសម័យមើលហើយពេញមួយថ្ងៃហ្នឹងគឺយើងរត់រហូតចឹងអេពីសូត2 see you